ពីខែឆ្នាំនេះការចុះបញ្ជីរថយន្តអគ្គិសនីកើនឡើងច្រើនបើធៀបនឹងឆ្នាំ 2021 ស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកថ្លែងក្នុងកម្មវិធីកិច្ចប្រជុំបូកសរុបលទ្ធផលការងារសវត្ថិភាពចរាចរណ៍ផ្លូវគោកនៅថ្ងៃទី 18 ខែឆ្នាំ 2021នេះបើធៀបឆ្នាំ 2021មានរថយន្តអគ្គិសនីត្រឹមតែ11គ្រឿងប៉ុណ្ណោះឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលបានឲ្យដឹងទៀតថាបច្ចុប្បន្នក្រសួងសាធារណការបានដាក់ម៉ាស៊ីនបញ្ចូលធម្មពលអគ្គិសនីនៅក្នុងទីតាំងចំនួន4រួមមានខេត្តព្រះសីហនុចំនួន1គ្រឿងខេត្តបាត់ដំបងចំនួន1គ្រឿងខេត្តសៀមរាបចំនួន1គ្រឿងនិងរាជធានីភ្នំពេញក្នុងក្រសួងសាធារណការនិងដឹកជញ្ជូនចំនួន4គ្រឿងឯកឧត្តមទ
ងនិងក្នុងក្រសួងសាធារណការចំនួន1គ្រឿងជាជំនួយរបស់កម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP បច្ចុប្បន្ននេះក្រសួងបានបន្ថែមម៉ាស៊ីនបញ្ចូលថាមពលអគ្គិសនីចំនួន3គ្រឿងទៀតដោយប្រើប្រាស់សូឡាមិនប្រើប្រាស់ប្រព័ន្ធភ្លើងអគ្គិសនីរដ្ឋនោះទេក្រៅពីផ្ដល់ជូននៅម៉ាស៊ីនបញ្ចូលថាមពល UNDP ក៏បានផ្ដល់ម៉ូតូប្រើប្រាស់អាគុយចំនួន30គ្រឿងដល់ក្រសួងសាធារណការនិងដឹកជញ្ជូនផងដែរហើយថែមទាំងបានជួយផ្សព្វផ្សាយដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាឲ្យងាកមកប្រើប្រាស់ម៉ូតូឬរថយន្តដើរដោយថាមពលអគ្គិសនីវិញដោយសារតែការប្រើប្រាស់ម៉ូតូឬរថយន្តអគ្គិសនីនេះបានជួយកាត់បន្ថយការបំពុលបរិស្ថានមានតម្លៃសមរម្យនិងទទួលបានការបញ្ធូរបន្ថយរហូតដល់ 50% នៃពន្ធនាំចូលThe Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV. សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ